នសើជំរាបសួរអ្នកគ្រូកូនឈ្មោះហាន់កែចាកូនអានមេរៀនជូនអ្នកគ្រូមេរៀនទី14រឿងកោក្របីមានមិញលើអំណាចចូលអានល្បៈរឿងខាងក្រៅរួចឆ្លើយនឹងសំណួរកាលពីប្រៃនាយមានខ្លាមួយសូកោថាខ្លួនបងកោឯងធំហេតុអ្វីក៏ទាំអស់មនុស្សតាមដូច្នេះ កោតបមនុស្សតូចមែនបងតែមានប្រាជ្ញាខ្លាឆ្ងល់ក៏សួរកសិករពូអាណាប្រាជ្ញារបស់ពូកសិករតបប្រាជ្ញាពូទុកនៅឯផ្ទះចំពោះយកឲ្យមើលតែពូសុំចង់ឯងសិនព្រោះខ្លាចឯងស៊ីគោខ្ញុំខ្លាយកព្រមឲ្យកសិករចង់ខ្លួនជាប់ពេលនោះកសិករទៀនដំបងសំពងខ្លាហើយ ប្រាប់ថានៃហាប្រាជ្ញាមនុស្សក៏នឹងក្របីឃើញដូច្នេះក៏សាថៃដួលមាត់បុកត្រូវនឹងមកបាក់មិនលើអស់រលីង